time top tip សួស្តីបងប្អូនអ្នកប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូខ្លីៗស្ដីពីគន្លឹះល្អៗរបស់ Cantor Tech ថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីកម្មវិធីមួយដែលអាចឲ្យអ្នកទាំងអស់គ្នាដឹងពីចំណងជើងបទចម្រៀងណាមួយដែលគេកំពុងតែចាក់ហើយបងប្អូនឧទាហរណ៍ថាបងប្អូនដើរកាត់ទៅកន្លែងណាមួយនៅក្នុងទីផ្សារឬក៏នៅក្នុងកន្លែងណាមួយដែលគេបានចាក់ចម្រៀងហើយបងប្អូនអាចដឹងថាចំណងជើងបទចម្រៀងនោះឈ្មោះអ្វីបងប្អូនគ្រាន់តែទាញកម្មវិធីនោះមកឲ្យកម្មវិធីនោះស្ដាប់ទៅគឺវាអាចដឹងចំណងជើងបទចម្រៀងនោះតែម្ដងអូខេតោះឥឡូវសម្រាប់ iPhone បងប្អូនចូលមកកាន់ App Store ហើយសម្រាប់ Android បងប្អូនចូលទៅកាន់ Play Store បងប្អូនចូលមកកាន់ App Store ឬក៏ Play Store ហើយ search កម្មវិធីមួយដែលមានឈ្មោះថា Shazam S H A Z A M អូខេកម្មវិធីនេះឲ្យបងប្អូន download យកមកនៅពេលដែលបងប្អូន download យកមកបងបើកវាចេះមកអូខេបងប្អូនចុចពាក្យថា got it ឥឡូវនេះខ្ញុំឧទាហរណ៍ចាក់បទចម្រៀងមួយបទនៅលើទូរស័ព្ទមួយនេះឧទាហរណ៍អូខេឧទាហរណ៍ថាខ្ញុំមិនស្គាល់បទចម្រៀងមួយបទនេះទេហើយខ្ញុំឲ្យកម្មវិធីនេះស្ដាប់ឥឡូវនេះខ្ញុំចាប់ដើមចុចអានេះមកអូខេអូខេនេះនៅពេលដែលបងប្អូនដាក់ឲ្យកម្មវិធីអំបញ្ញមិញស្ដាប់មកគឺវាស្គាល់ចំណងជើងបទចម្រៀងនេះតែម្ដងគឺមានឈ្មោះថាបទ Say You Won't Let Go អូខេហើយបងប្អូនអាចចាក់ស្ដាប់នៅក្នុង Apple Music បានបើសិនជាបងប្អូនប្រើ Apple Music ឬក៏នេះគឺ YouTube YouTube ឬក៏បងប្អូនអាចរកព័ត៌មានផ្សេងផ្សេងអំពីបទដែលបងប្អូនចាក់ឲ្យស្ដាប់បាញ់មិញសូមជម្រាបជូនបងប្អូនប្រិយមិត្តដែលជាសមីខ្លួនឬមានបងប្អូនញាតិមិត្តដែលចង់ចេះខាងកម្មវិធីទូរស័ព្ទគឺខាងបុកប្រូក្រាមទូរស័ព្ទដើម្បីយកទៅប្រកបមុខរបរជាជាងបុកប្រូក្រាមទូរស័ព្ទអាជីពឲ្យបានជ្រាបថា Cantor Tech និងបើកវគ្គបង្រៀនគឺវគ្គបុកប្រូក្រាមទូរស័ព្ទចំនួនទី32ដែលនឹងចូលរៀននៅថ្ងៃទី25ខែមករាឆ្នាំ2018ខាងមុខនេះហើយដោយចូលរៀនចាប់ពីម៉ោង 8:30 នាទីព្រឹកដល់ម៉ោង 11:30 នាទីព្រឹកចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្ររយៈពេលសិក្សាប្រហែលជា40ថ្ងៃតម្លៃនៃវគ្គសិក្សាគឺត្រឹមតែ150ដុល្លារតែប៉ុណ្ណោះយើងខ្ញុំបង្រៀនលើម៉ាកទូរស័ព្ទដែលល្បីៗកំពុងតែពេញនិយមក្នុងស្រុកយើងដូចជា Apple, Samsung, Sony, LG, Huawei, Camphone, ATC, Oppo ព្រមទាំងបង្រៀនបន្ថែមពីរបៀបនៃការឈូស Windows Computer និងរបៀបនៃការដោះ Google Account ទៀតផងចំណុចពិសេសនៃការបង្រៀនវគ្គបកប្រូក្រាមទូរស័ព្ទនៅ Cantor Tech គឺ Cantor Tech មានទូរស័ព្ទសម្រាប់ទុកឲ្យសិស្សអនុវត្តគ្រប់គ្រាន់រួចជាស្រេចផ្ដល់ជូននៅសិភើមេរៀនផ្ដល់ជូននៅប្រូក្រាមទូរស័ព្ទថ្មីចាស់ទាំងអស់ដែលឥតគិតថ្លៃមានក្រុមឆាត Facebook ដើម្បីជជែកនិងដោះស្រាយបញ្ហានៅពេលដែលសិស្សជួបប្រទះបញ្ហាពេលចេញទៅប្រកបមុខរបរជាជាងបកប្រូក្រាមទូរស័ព្ទពិសេសសម្រាប់បងប្អូននិងប្រិមិត្តដែលមកពីតាមបណ្ដាខេត្តយើងខ្ញុំមានផ្ដល់ជូនកន្លែងស្នាក់នៅដោយឥតគិតថ្លៃបងប្អូននិងប្រិមិត្តសិក្សាម្ដងមិនចេះអាចបន្តការសិក្សាទៀតរហូតដល់ចេះដោយមិនគិតថវិកាឡើយសូមតេតូមកកាន់លេខទូរស័ព្ទ0982113736វគ្គសិក្សានេះទទួលសិស្សឲ្យចូលរៀនតែ15នាក់ប៉ុណ្ណោះសូមរុះរាន់ឡើង